ចាអឺជាដំបូងសូមក្រាបថ្វាយបង្គំព្រះអង្គទាំង3ហើយសូមជម្រាបសួរលោកគ្រូបើថាទៅខ្ញុំអ្នកស្ដាប់នឹងយូរដែរហើយតែគ្រាន់ថាអត់ដែលស្ដាប់ប៉ះវីដេអូឃ្លីបមួយដែលលោកគ្រូនិយាយយូរដែរវីដេអូឃ្លីបហ្នឹងលោកគ្រូនិយាយថាអឺអឺស្ដាប់ធម៌ពេលគេងបាបស្ដាប់ធម៌គេងបាបតែបើកណាស្ដាប់តាមរដងដូចជាអត់ដែលឮសូរលោកគ្រូនិយាយពីរឿងហ្នឹងតែដល់ពេលចៃដន្យចាប់អឺស្ដាប់ប៉ះឃ្លីបហ្នឹងក៏ឆ្ងល់ថាហេតុអីក៏បាបពេលស្ដាប់ពេលដែលយើងគេងស្ដាប់ធម៌ឲ្យពេលយើងគេងអញ្ចឹងលោកគ្រូចា ខ្ញុំដូចមិនដែលថាអញ្ចឹងផងបាទនេះសូមនមស្ការព្រះអង្គគ្រូម្ដងទៀតម្ចាស់ទាំងពីរព្រះអង្គចឹងខ្ញុំដូចអត់ដែលថាអញ្ចឹងមែនណា មានលក្ខខណ្ឌគ្រូថាដេកដោយប្រមាទ ណា ចាំលោកពី បាទ បើមិនថាឈឺអង្គុយកើកើពុកគូអីទៅដេកបានដែរ ប្រហែលជាអាចច្រឡំដោយសារយើងស្ដាប់រឿងដូចរឿងអបាសក5នាក់ស្ដាប់ធម៌ណាបាទអូជម្រាបសួរបាទអឺមកស្ដាប់5នាក់ហើយ4នាក់ហ្នឹងស្ដាប់អត់បានហើយស្ដាប់បានតែម្នាក់ហើយព្រះអនន្តលោកថាហេតុអីបានធោព្រោះម្លឹងម្លឹងអ្នកខ្លះស្ដាប់ទៅដេកលក់អ្នកខ្លះស្ដាប់ទៅលពឹសកេះនេះកេះនោះអ្នកខ្លះមើលមេឃមើលផ្កាយអ្នកខ្លះគូដីលេងអានេះព្រះអង្គមិននិយាយពីរឿងបាបយ៉ាងម៉េចទេនិយាយពីអធិស្រ័យឧបនិស្ស័យដែលពីមុនសាងមកទេនិយាយពីមុនទេអ្នកដែលស្ដាប់ទៅចេះតែលក់ហ្នឹងមកពីជាប់និស្ស័យកើតជាពោះថ្លាន់អញ្ចឹងណាអានិស្ស័យចាស់ចង់និយាយថានិស្ស័យចាស់ហើយថ្លាន់ទៅស៊ីហើយវាមិនដេកវាធ្លាប់តែដេកងាយអស់ងុយអស់ដល់មកមនុស្សមកស្ដាប់ធម៌ហ្នឹងមុខមុខព្រះហ្នឹងអញ្ចឹងណាអាហ្នឹងចង់និយាយថាពីមុនមកទេវាសំអធិស្រ័យមកអញ្ចឹងហ្នឹងហើយហើយម្នាក់ទៀតហ្នឹងជាមើលមេឃមើលផ្កាយហ្នឹងដោយសារគាត់ធ្លាប់ឃើញគ្រូទាយហ្នឹងឡើង500ជាតិហើយអញ្ចឹងអត់ប៉ះពាក្យអីមួយលឺអីមួយគាត់ចេះចង់ទាយអញ្ចឹងអត់បានបដោតលើពធទេមួយទៀតជាយុទ្ធដៃគូដីលេងហ្នឹងធ្លាប់កើតជាចលែនវាទៅវាមកពេញតែដីអញ្ចឹងណាហើយមួយទៀតលពឹសកេះនេះកេះនោះហ្នឹងអធិស្រ័យធ្លាប់ជាស្វាមិនមែនមានន័យថាឲ្យតែលពឹសអញ្ចឹងងាប់ទៅកើតស្វាមិនមែនទេចង់និយាយថាពីមុនមកអានិស័យមកអញ្ចឹងណាហើយដល់ទៅម្នាក់ទៀតដែលស្ដាប់ដោយយកចិត្តទុកដាក់ហ្នឹងគាត់ធ្លាប់ជានិស្សិត500ជាតិនិស្សិតហ្នឹងគាត់មិនមែនរៀនតែធម៌ឯងគាត់រៀនវិជ្ជាចំណេះដឹងទូទៅល្អល្អហ្នឹងប៉ុន្តែពេលគាត់វាធ្លាប់ចូលរៀនទៅវាបានគិតកាលណាយើងរៀនយើងមិនគិតមិនអញ្ចឹងឬគណិតសាស្ត្រក៏ដោយអីរៀនទៅវាគិតដល់មកជួបពាក្យព្រះអង្គវានិយាយពីហេតុហើយផលតែអញ្ចឹងទៅវាមានទុនសម្រាប់ឲ្យគាត់គិតពិចារណាបានគាត់ស្ដាប់យល់ហ្នឹងដល់គ្នាធ្លាប់កាត់ស្វាយូរហើយបានឲ្យគិតឃើញទេវាអត់មានធនធានសម្រាប់គិតហ្នឹងហើយបាទអាហ្នឹងអាចច្រឡំនឹងរឿងហ្នឹងផង ចាចា អឺស្ដាប់វិន័យមួយទៀតព្រះអង្គហាមដែរថាភិក្ខុមិនក៏បីសំដែងធម៌ដល់មនុស្សគ្មានជំងឺដេកអ្នកដេកស្ដាប់ធម៌អត់ឈឺផងដេកត្រៀលមុខលោកអញ្ចឹងឧទាហរណ៍មកស្ដាប់អញ្ចឹងដេកត្រៀលស្ដាប់អញ្ចឹងណាតែអត់ឈឺទេ ចា អាហ្នឹងមិនគួរសំដែងបើភិក្ខុសំដែងមិនមែនយើងអ្នកដេកនឹងដាក់ទោសយ៉ាងម៉េចទេទោសលោក ចា លោកត្រូវបាត់បាចិត្តយៈអញ្ចឹងណាអេមិនមែនទុកតទុកតនៅក្នុងសក្ខីយវត្តអឺហើយអ្នកនិសិនណាសៈអកលាណាសៈហើយมันអាចលោកឈោឲ្យយើងអង្គុយស្រួលស្ដាប់បានទេតែយើងច្រើនច្រឡំបើថាលោកពោលធោលោកឈោលុតជង្គង់ខឹបអង្គុយខុសព្រោះអេរិយាបថយើងអង្គុយវាស្រួលជាងលោកឈោអញ្ចឹងណាអ្នកស្ដាប់ធម៌ហ្នឹងមិនគួរកាន់យកអរិយាបថស្រួលជាងអ្នកសំដែងទេសរុបមកមានន័យអញ្ចឹងហើយដើម្បីអីថាដើម្បីបញ្ជាក់ពីការគោរពតែប៉ុណ្្នឹងឯងតែស្ដាប់នឹងសាពះមិនសាពះអត់បញ្ហាអាហ្នឹងអត់ជាបញ្ហាទេឃើញទេឬក៏អ្នកស្ដាប់នឹងអង្គុយខ្ពស់ជាងលោកបើលោកសំដែងលោក ត្រូវទោសគេអត់ឈឺផងឧទាហរណ៍ថាអ្នកខ្លះក៏អត់ចេះវិន័យទេហើយគាត់ក៏មិនប្រមាទដែរណាតែកន្លែងគាត់អង្គុយខ្ពស់ជាងដល់ខ្ពស់ជាងលោកនៅក្រោមអញ្ចឹងលោកចេះសម្ដែងចិត្តគាត់ជ្រះថ្លាទេតែគាត់មិនដឹងអាការគោរពមិនយើងអត់មានទោសអីទេបើយើងអត់ប្រមាទយើងអត់មានទោសអីទេតែទោសលោកអញ្ចឹងតែបើយើងមានសេចក្តីមិនគោរពដោយចិត្តតែម្ដងអាហ្នឹងយើងឲ្យមិនឲ្យតម្លៃអាហ្នឹងវាចាត់ចូលនៅក្នុងរតនាគិរវៈមានន័យថាជាការមិនគោរពរតនត្រ័យណាប៉ុន្តែលោកប្អូនពេទ្យលើកឡើងវិញអញ្ចឹងបើសិនជាយើងឈឺតែកើតបោសគូអញ្ចឹងវាតដេកដេកដេកទៅឲ្យតែដេកស្ដាប់ឃើញទេអញ្ចឹងសួរមូលហេតុអីបានដេកព្រោះខ្ញុំអង្គុយអត់កើតយើងវាមានមូលហេតុសួរមិនបានដេកអញ្ចឹងស្ដាប់ធម៌មកវាខ្ជិលអង្គុយអាហ្នឹងបានជាទោសយល់ទេបាទហ្នឹងបានទេអត់អីទេគ្រូបានហើយយល់បាទបាទសាធុអត់អីឲ្យអ្នកផ្សេងសិនខ្ញុំអត់មានទេបើមានសួរលោកគ្រូតាម Zoom អត់អីទេផងជួបលោកគ្រូទេហើយមកកាសហើយការយើងសួរយើងដាក់យើងនឹងឯង1ម៉ោងពេលភ្លាមៗហ្មងនឹកអត់ឃើញហ្មងហើយ ព្រោះមិនយសារមានភាសាថានៅនៅនៅទីខ្ពស់ជាងអញ្ចឹងអឺធ្លាប់លើលោកគ្រូសម្ដែងថាមានព្រាហ្មណ៍ម្នាក់ដែលគាត់ស្ដាប់នៅលើដើមឈើលោកគ្រូដូចជាព្រះអង្គសម្ដែងពីក្រោមហើយគាត់ស្ដាប់ពីលើទៅមានអីគាត់មានប្រមាណពីគាត់អត់អីហ្នឹងអញ្ចឹងកុំឲ្យមានការងឿងឆ្ងល់នេះចូលលើមិននិយាយខ្ពស់ជាងមិញបាបឥឡូវខ្ពស់ជាងអត់បាបអញ្ចឹងណាព្រាហ្មណ៍ហ្នឹងដូចជាលោកគ្រូមានសម្ដែងថានៅលើដើមឈើគាត់នៅលើដើមឈើហើយព្រះអង្គសម្ដែងក្រមក៏បង្អោនចិត្តស្ដាប់ទៅអញ្ចឹងអញ្ចឹងបានថាយើងខ្ពស់ជាងឬក៏ទាបជាងសំខាន់ចិត្តហ្នឹងប្រមាទអត់ទេលោកគ្រូបើមិនប្រមាទទេបាបបុណ្យនៅលើចិត្តយើងហ្នឹងឯងអញ្ចឹងលោកគ្រូបាទហ្នឹងអញ្ចឹងសូមផ្ដល់ឱកាសសំណួរទៀតបងស្រីហ្នឹងហើយអញ្ចឹងបើថាលោកគ្រូអនុញ្ញាតទុកឲ្យ1ម៉ោងទៀតមិនធម្មតាតែ10កន្លះ 10កន្លះបាទ10កន្លះហ្នឹងហើយច្រើនអញ្ចឹងពឺតសួរអស់អត់មានទេខ្ញុំចង់បន្តពីព្រះអង្គគ្រូសូត្រមិញហ្នឹងវិរិយៈឆន្ទោហ្នឹងដែលលោកសំដែងពីការថ្លឹងឥន្ទ្រីឲ្យស្មើហ្នឹងអីគេឥន្ទ្រីភាពជាធំហ្នឹងធម៌ដែលមានសភាពជាធំដែលសំខាន់មាន5មានសទ្ធិន្ទ្រីវេរិយន្ទ្រីសតិន្ទ្រីសមាធិន្ទ្រីបញ្ញន្ទ្រីយើងនិយាយឲ្យងាយស្ដាប់មកគឺសតិវិរិយៈគឺសេចក្តីព្យាយាមសទ្ធាគឺសេចក្តីជ្រះថ្លាឬក៏ភាពជឿជាក់ក្នុងគុណបរតនត្រ័យជាដើមហើយសមាធិការតម្កល់ចិត្តឲ្យនឹងត្រូវហើយនឹងបញ្ញាការយល់ច្បាស់នៅសភាវៈទោះតាមសេចក្តីពិតអឺតាមពិតយើងដឹងហើយថាធម៌ទាំងឡាយជាអនត្តាមែនទេអឺពាក្យនិយាយថាការធ្វើឥន្ទ្រីឲ្យស្មើឬក៏ថាថ្លឹងឥន្ទ្រីឲ្យស្មើជាពាក្យនិយាយគ្នាប៉ុន្តែធម៌ទាំងឡាយមានហេតុទើបកើតឡើងណាបើខ្វះហេតុទេកើតមិនបានទេដូច100ខ្វះមួយកាក់មិនបាន100អញ្ចឹងណាមួយកាក់តិចទេប៉ុន្តែបើខ្វះមួយកាក់ធ្វើមួយលានកើតទេហ្នឹងហើយហេតុនៃធម៌ដែលកើតឡើងហ្នឹងគឺអញ្ចឹងខ្វះតែបន្តិចកើតឡើងមិនបានទេបាទដូចសទ្ធានិងបញ្ញាអញ្ចឹងធម៌ដែលជាបច្ច័យឲ្យសទ្ធានិងបញ្ញានឹងកើតឡើងវាទល់តែមានឧបាយក្នុងការពិចារណាណាសទ្ធាល្អប៉ុន្តែបើសទ្ធានឹងវាអត់បញ្ញាវាអាចជាបច្ច័យទៅរឿងអីផ្សេងណាដូចជាខ្លះសទ្ធាជ្រះថ្លាជាមួយបរតនត្រ័យពេកចឹងទៅគិតតែពឺតពឺតតែពីរឿងថ្វាយអង្គមគិតតែពីរឿងជ្រះថ្លាគិតតែរឿងបូជាផ្កាចឹងភ្លេចរៀនធម៌ភ្លេចភ្លេចគិតតែជ្រះថ្លាជ្រះថ្លាឬក៏ជ្រះថ្លាជាប់ជាមួយបុគ្គលជាប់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 ដល់ព្រះអង្គសានសជាសឹកខឹងបណ្ដោយអញ្ចឹងណាឧទាហរណ៍អាហ្នឹងហើយដើម្បី ដើម្បីឲ្យកម្រិតបញ្ញានឹងកើតឡើងព្រះអត្ថកថាលោកប្រាប់ថាសទ្ធានឹងវាងាយជាប់វាគៀកជាមួយលោភៈសទ្ធាណាកាលណាជ្រះថ្លាជ្រះថ្លាវាគៀកមួយលោភៈវាទៅជាពាក់ជាពាក់ឲ្យកើតជាទិដ្ឋិទៀតគិតថាវានៅទៀងទៅជាសាសតៈណាឧទាហរណ៍ឃើញលោកម្ចាស់បួសល្អចឹងចង់ឲ្យនៅតែអញ្ចឹងអាហ្នឹងវាទៅជាសាសតៈឃើញណាទៅជាចង់ឲ្យអាធัวទៀងហើយព្រះថាអត់ទៀងមែនទេមិនអញ្ចឹងហ្នឹងហើយហើយដើម្បីថ្លឹងយ៉ាងម៉េចដើម្បីឲ្យបញ្ញាវាហ្គេនឡើងវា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 ឡើងឲ្យទៅស្មើសទ្ធាគឺឲ្យពិចារណាតួធัวពីរហ្នឹងមួយអារម្មណ៍របស់សទ្ធានិងតួសទ្ធាហ្នឹងឧទាហរណ៍យើងជ្រះថ្លាជាមួយលោកម្ចាស់អញ្ចឹងជាមួយគ្នានឹងជ្រះថ្លាជាមួយលោកអញ្ចឹងទៅលោកឲ្យពិចារណានៅភាពមិនទៀងអញ្ចឹងណាមិនទៀងមិនដឹងថាលោកគង់នៅនឹងទៀតឬក៏លោកអស់បច្ចុប្បន្នទៅឬក៏លោកសឹកទៅអ្វីៗវាអត់ទៀងទាំងអស់ឃើញទេឲ្យឃើញដល់សភាពវៈដែលវាមិនទៀងហ្នឹងទៅអាសទ្ធាហ្នឹងវារៀងចុះមកបន្តិចហើយបញ្ញាហ្នឹងវាមានកម្រិតឡើងគណៈបើថាថ្លឹងឲ្យស្មើគ្នាកុំឲ្យវាលើសខ្វះគ្នាបើអត់ដាក់ចំណីអាមួយខាងទៀតទេវាឡើងអត់រួចហ្នឹងហើយបើមិនទាញខ្សែមួយខាងទៀតទេវាជាទៅមុខអញ្ចឹងដូចយើងបកគោពីរមិនអញ្ចឹងណាមានអាស្ដាំមានអាឆ្វេងហ្នឹងហើយដើរចែវពេកអត់កើតទេអាមួយសឹកជើងអាមួយសឹកកបាទអញ្ចឹងសរុបមកគឺពាក់ព័ន្ធនឹងការសិក្សាដូចបងសួរពីរឿងបាបអីចឹងណាខ្ញុំឆ្លើយប៉ុណ្ណឹងវាអត់អស់រឿងទេតែបើសិនជាយើងបានរៀនថាស្អីបាបតែយល់ថាស្អីបាបហើយវាមិនមែនតែរឿងអង្គុយស្ដាប់ធម៌មួយថារឿងមួយលានរឿងទៀតក៏ដោយបើមើលទៅវាអត់ឃើញតួបាបនៅហ្នឹងទេអត់បាបតែហ្មងហើយបាបបើយើងសិក្សាមកនៅក្នុងតែអកុសលចិត្ត12ឃើញទេអកុសលចេតសិក14តាប៉ុណ្ណឹងចេះប៉ុណ្ណឹងចង់និយាយថាខ្ញុំធ្វើអញ្ចេះបាបអត់ពិនិត្យមើលចិត្តពិនិត្យមើលចិត្តមើលតែចិត្តហ្នឹងវាអត់មានអកុសលទោះគេមើលមកអត់តំណងក៏ដោយក៏វាមានជាបាបអីដែរវាអត់មាននៅលើគេថាទៀតឧទាហរណ៍ដូចសំដែងធោជាមួយប្រសង់ជាមួយអីចឹងទៅមានពេលខ្លះកន្លែងជាអៀតទៅក៏អង្គុយទៅមើលទៅរៀងស្មើគ្នាអីចឹងទៅបើភ្នែកអ្នកមើលចេះថាសមចេះមិនសមចុះប៉ុន្តែយើងមើលចិត្តយើងមើលមិនមែនទេហ្នឹងហើយជួនកាលយើងគិតត្រឹមបុគ្គលតែយើងភ្លេចបានជាគិតថានៅគោរពធម៌មួយទៀតនោះយើងភ្លេចធម្មរតនៈមួយទៀតនោះហ្នឹងហើយយើងឲ្យអ្នកអង្គុយនិយាយធម៌ដែលជាធម្មរតនៈដល់ភាសាហ្នឹងឲ្យគេឲ្យទៀបជាងឲ្យអន់ជាងអ្នកស្ដាប់មិនមិនចឹងឧទាហរណ៍ដូចជានាងខុចិត្តរាដែលជាអ្នកបម្រើរបស់នាងសមាវតីនាងសមាវតីនឹងជាមហេសីរបស់ស្ដេចឧទេនហើយមានបរិវារ500ដែលជាស្ត្រីណាហើយនាងខុចិត្តរានឹងស្ត្រីគោមខ្នងទេតែជាអ្នកបម្រើរបស់ម្ចាស់ស្ត្រីនឹងព្រះនាងសមាវតីនឹងហើយរាល់ថ្ងៃនក្ខត្តឫក្សគេក៏មានការបូជាដែរថ្ងៃគេហៅថានក្ខត្តឫក្សរបស់គេហ្នឹងនៅក្នុងលទ្ធិព្រាហ្មណ៍ហ្នឹងក៏គេមានទៅទិញផ្កាទិញអីបូជាព្រះគេដែរអញ្ចឹងពីមុនមិនដែលបូជាបរតនត្រ័យអីទេគេបូជាព្រះអាទិទេពរបស់គេដើម្បីសិរីសួស្តីអញ្ចឹងទៅហើយប្រចាំសប្តាហ៍ហ្នឹងពនាងតែងតែឲ្យលុយ8កហបណៈហ្នឹងទៅទិញផ្កាមកបូជានាងហ្នឹងកឹបពាក់កណ្ដាលរហូតកឹបរហូតតែពនាងហ្នឹងអត់ដឹងទេប៉ុន្តែដល់នាងអ្នកបំរើឈ្មោះខុចរាបានទៅស្ដាប់ធម៌ទៅយល់ពីតម្លៃនៃសច្ចធម៌ហ្នឹងទៅវាលែងឃើញតម្លៃនៃការកឹបកេងហ្នឹងហើយឃើញទោសនៃការកឹបកេងហ្នឹងទៀតប៉ុន្តែលុយមុនចាយអស់ហើយណាហ្នឹងហើយដល់ទិញថ្ងៃហ្នឹងបានច្រើនហ្មងបាន double បានទ្វេបានទ្វេដងបានពនាងសួរថាចុះថ្ងៃនេះមិនក៏នាងទិញបានច្រើនម៉េចថាខ្ញុំទិញតាមចំនួនលុយដែលពនាងឲ្យចុះថ្ងៃមុនយើងឲ្យប៉ុណ្ណឹងដែរមិនក៏ទិញបានតិចមកពីខ្ញុំកັບពាក់កដាលមុនឆ្លើយត្រង់ភ្លឹងណាដូចឆ្លើយត្រង់ភ្លឹងសន្តានពនាងដែលជាមនុស្សល្អខ្លះខឹងណាតែនាងវាកើតអស់ចាក្នុងចិត្តអីខ្ញុំមិនសួរដេញដោលនាងផងមិនក៏នាងប្រាប់ខ្ញុំត្រង់ណែវាទៅជាសួរចេះវិញអញ្ចឹងរឿងតែមួយទេបើមនុស្សមានធាតុល្អគេឆ្នៃរឿងហ្នឹងឲ្យទៅល្អតែមនុស្សមានធាតុអាក្រក់ច្រើនប៉ុណ្ណឹងនាងឯងរឿងតែហ្មងសងអញវិញអញ្ចឹងនាងឯងចេះចោះអីចឹងណាតែមនុស្សដែលមានធាតុល្អស្រាប់តែយល់ឃើញថា តើមានធម្មធាតុអីដែលទៅកែមនុស្សនឹងបានបាច់ដេញផងបាច់សួរដេញផងហើយឲ្យចេញមកខ្លួនឯងអញ្ចឹងវាអស្ចារ្យអញ្ចឹងបាននាងប្រាប់ថាមកគឺខ្ញុំបានស្ដាប់ពធហើយធัวណាណាថាធัวព្រះសមណៈគោតមអីអញ្ចឹងនាងឯងសំដែងឲ្យខ្ញុំស្ដាប់ដែរមកព្រះអង្គសំដែងថាម៉េចទេរបស់នេះថ្លៃមិនអាចនិយាយងាយងាយចឹងណាហើយធ្វើម៉េចអេទល់ងូតទឹកអីលាបគ្រឿងអីស្រួលចឹងទៅនាងធ្វើតាមដល់ពេលស្ដាប់គេអត់រៀបអាសនៈអត់និយាយទៀតទេតអង្គុយអាសនៈខ្ពស់ជាងទីមួយនាងចង់ឲ្យជាតិជាស្ដេចនឹងទម្លាក់មាននេះចុះផងហើយនាងជាអរិយបុគ្គលហើយជាសោតានាងអ្នកបម្រើបើនាងព្រមទៀតរៀបអាសនៈឲ្យអង្គុយឲ្យស្អាតហើយអង្គុយស្ដាប់ធម៌ទាំង500នាក់មេស្ដាប់ហើយអាបរិវារ500ទៀតនឹងស្ដាប់ចប់សម្រាប់សោតាទាំងអស់ហ្នឹងហើយអញ្ចឹងបានថាមានពេលខ្លះយើងមើលដោយភ្នែកយើងទៅបុគ្គលតែយើងបានជាភ្លេចមួយទៀតថាធម្មរតនៈពេលលេពោលធម៌ណាហ្នឹងតែនៅខ្ញុំគិតថាធម្មសន្តានាធម្មតាមិនអីទេនិយាយពីនេះពីនោះខ្លះអីចឹងទៅមកឲ្យខ្ពស់ជាងត្រូវមកស្មើគ្នាទៅក៏បានដែរមិនអីទេមានអីទៀតខ្ញុំចាស់ថែមតិចសាធុសូមឱកាសពីព្រះគ្រូចតកានិងលោកគ្រូសូត្រឆ្វេងស្ដាំសូមនមស្ការនៅគុណកែវទាំង3ដោយសេចក្តីជ្រះថ្លាសូមនមស្ការលោកគ្រូចតការដ្ឋធម្មោជាកំសាន្តជាព្រះគ្រូចតកាវត្តមនីរតនារាមសូមនមស្ការលោកគ្រូវិរិយឆន្ទោម៉ៅមីដែលជាព្រះគ្រូសូត្រឆ្វេងនិងជាអ្នកគ្រប់គ្រងការងារនៅក្នុងវត្តទាំងមូលចម្រើនពរលោកគ្រូនិងញាតិញោមទាំងអស់គ្នាក៏ពិតមុនមិញហ្នឹងដាក់មកចលិះហើយឃើញមកអង្គុយម៉ក់ម៉ក់កុំឲ្យខាតសួរនាំសួរធរបដ ாய் ទៅកុំឲ្យខាតពីព្រោះយើងបានសន្ទនាគ្នាក្រៅម៉ោងនោះក៏វាចម្រើនផ្លូវចិត្តដូចគ្នាអញ្ចឹងណាក៏តែសន្ទនាមួយរយៈស្ដាប់កន្លងមកមិញហ្នឹងគឺឮតែសទ្ធាពីខាងដើមពីព្រោះស្ដាប់កន្លងមកធម្មតាយើងអ្នកដែលបានយល់ហើយដែលអាចចូលមកសិក្សាបានហ្នឹងគឺភាគច្រើនគឺស្ដាប់ណាលក្ខណៈដែលឲ្យជ្រះថ្លាហ្នឹងគឺវាមាន4យ៉ាង4យ៉ាងហ្នឹងគឺមានជ្រះថ្លាដោយរូបទៅជ្រះថ្លាដោយសំឡេងទៅជ្រះថ្លាដោយពធទៅហើយជ្រះថ្លាអីមួយទៀតដូចភ្លេចហ្នឹងអីមួយទៀតលោកគ្រូដោយការប្រព្រឹត្តណាដោយការសៅមងដោយណាដោយការឧទាហរណ៍ប្រសង់អញ្ចឹងទៅលោកប្រព្រឹត្តដោយទូដងអញ្ចឹងទៅលោកប្រព្រឹត្តស្លៀកដណ្ដប់សៅមងនេះក៏ជ្រះថ្លាក៏ប៉ុន្តែដោយបរិស័ទយើងភាគច្រើនសងៃនេះភាគច្រើនជ្រះថ្លានឹងការស្ដាប់ណែបានស្ដាប់សំឡេងទៅហើយតាក់ទងនឹងពធអញ្ចឹងដូចបងបានលើកឡើងពីខាងដើមអញ្ចឹងថាមុនដំបូងហ្នឹងគឺស្អប់ទាំងវត្តទេណាស្អប់ទាំងវត្តមិនចង់ចូលវត្តទេស្អប់ទាំងព្រះសង្ឃទៀតតែឃើញព្រះសង្ឃមួយហ្នឹងសឹងថាប្រទេសអត់ចូលចិត្តព្រះសង្ឃទេណាក៏ប៉ុន្តែដល់ពេលបានស្ដាប់ទៅវាអត់មានត្រូវស្អប់ព្រះសង្ឃហើយក៏អត់ត្រូវស្អប់នៅបុគ្គលណាមួយទៀតញីសួរថាហេតុអីបានយើងមិនត្រូវស្អប់ពីព្រោះអាការស្អប់ហ្នឹងវាជាអំពើទុច្ចរិតហ្នឹងហើយទុច្ចរិតតាមផ្លូវចិត្តជាដើមទៅអញ្ចឹងនេះឃើញទេដំបូងឡើយយើងចេះតែគិតថាយើងនេះវាក្រាន់បើហើយដែលយើងស្អប់គេហ្នឹងដោយសារគិតថាគេហ្នឹងវាមិនក្រាន់បើសូម្បីតែប្រសង់ហ្នឹងក៏វាមិនក្រាន់បើដល់អញដែរអញ្ចឹងបានណាអ្វីក៏ដោយលុះត្រាតែយើងកំបិតខ្លួនឯងហើយយើងបើកចិត្តសិនកុំអាលតន់ថាអ្នកណាយ៉ាងម៉េចអីហើយការស្ដាប់របស់យើងហ្នឹងមិនមែនស្ដាប់ដោយការមើលងាយឬមួយក៏ដោយការជឿទេអញ្ចឹងណាពេលដែលយើងបានស្ដាប់អ្វីដែលយើងចាប់បានជាងគេហ្នឹងគឺជារឿងខ្លួនឯងបានយើងអាចយល់នៅពធបានតែបើស្ដាប់ទៅឮតែអ្នកនេះឬតែអ្នកនោះអាហ្នឹងសទ្ធាអត់ទាន់កើតទេអញ្ចឹងណា ចឹងដោយស្ដាប់លោកគ្រូនៅតាំងពីភិក្ខុអញ្ចឹងណាដែលអាចស្ដាប់យល់ថាធម៌ព្រះអង្គមានតម្លៃហើយធ្វើឲ្យយើងមិនទៀងទាំងការស្ដាប់ទេរហូតដល់យើងអាចមកចូលសិក្សាបានទៀតអញ្ចឹងអញ្ចឹងសទ្ធានឹងវាជឿជាក់ទៅលើការស្ដាប់ដែលទៅលើគុណរបស់ព្រះសម្មាសម្ពុទ្ធដែលយើងនិយាយសទ្ធាមិនមាន4យ៉ាងណាគឺជឿទៅលើកម្មហើយវិបាកកម្មទៅលើសត្វទាំងឡាយមានកម្មជារបស់ខ្លួនហើយជឿទៅលើការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធឃើញទេអញ្ចឹងការជឿទាំងអស់ហ្នឹងតើការជឿខុសដែរទេជឿត្រូវក៏មិនតែដែលហៅថាជឿខុសនេះសទ្ធាដែរគឺហៅថាបដិរូបកៈសទ្ធាគេហៅថាសទ្ធាផ្លอมឧទាហរណ៍ដែលញាតិញោមទៅជឿទៅលើវត្ថុស័ក្តិសិទ្ធិណាមួយឬមួយក៏ខ្ទមអ្នកតាណាមួយដែលបន់ស្រន់ចេះតែបានកតុយលេខអីចឹងណាឬមួយក៏ទៅវត្តនេះព្រះអង្គធំនេះប្រកែអាហ្នឹងសទ្ធាដែរសទ្ធាដែរក៏មិនតែឈ្មោះថាសទ្ធាបដិរូបកៈនេះគឺសទ្ធាផ្លอมចឹងហើយបានកន្លែងហ្នឹងលក្ខណៈការជឿរបស់យើងមិនមែនជឿទៅលើបុគ្គលណាម្នាក់ទេឃើញទេពេលដែលយើងមកចូលសិក្សាហ្នឹងអត់ជឿទៅលើវត្តណាបុគ្គលណាវត្ថុណាទេគឺជឿទៅលើធម្មៈដែលមិនមែនជាវត្ថុដែលយើងមើលឃើញក៏មិនតែជាវត្ថុមួយដែលយើងអាចពិចារណាទៅធ្វើឲ្យចិត្តរបស់យើងនឹងវាក្រៀកចេញពីការប្រកាន់ឃើញទេឧទាហរណ៍ជឿថាសត្វទាំងឡាយមានកម្មជារបស់ខ្លួនតែស្អប់មិនបើសត្វទាំងឡាយវាមានកម្មជារបស់ខ្លួនឯងទៅកែសត្វយ៉ាងម៉េចណាថាវិបាកកម្មរបស់ខ្លួនវាមានអញ្ចឹងតែយើងគួរទៅស្អប់អ្នកដទៃឬមួយទៅប្រកាន់អីទៀតណាឃើញការជឿរបៀបនេះគឺជាការក្រៀកចេញនៃសេចក្តីប្រកាន់អញ្ចឹងការដើររបស់យើងដូចបងនិយាយមិញហ្នឹងថាទោះបីជារៀនមិនទាន់ចេះក៏នៅតែរៀនដែរចេះខ្លះផ្លេចខ្លះនៅតែរៀនពីព្រោះយើងដឹងថាផ្លូវនេះគឺផ្លូវដែលក៏បីដើរអញ្ចឹងណាអញ្ចឹងបានខ្ញុំកណ្ដាលអាត្មាភាពនិយាយលើកឡើងទាំងអស់នេះវាជាបច្ច័យឲ្យដល់គ្នានឹងគ្នាបើសិនជាអត់មានអ្នកសម្ដែងដែលអាចញ៉ាំងនៃការយល់ដឹងដែលអាចធ្វើឲ្យយើងឃើញច្បាស់អំពីដំណើរជីវិតដែលព្រះអង្គបានសម្ដែងទេក៏យើងស្ដាប់ទៅក៏យើងអត់បានអីដែរពីព្រោះការសម្ដែងវាមានច្រើនតែខ្ញុំកណ្ដាលអាត្មាភាពនេះក៏ត្រូវគេឲ្យសម្ដែងហើយពីព្រោះទូនាទីជួនកាលកម្មវិធីបុណ្យគេទាមទារឲ្យលោកទៅសម្ដែងមិនអញ្ចឹងក៏មិនតែសម្ដែងឲ្យវាញ៉ាំងសទ្ធារបស់ញាតិញោមឲ្យកើតនេះវាមិនងាយមានអញ្ចឹងមកអាត្រង់ចំណុចហ្នឹងគឺវាពិបាកវាពិបាកថាស្ដាប់ទៅធ្វើឲ្យវាខ្លួនឯងនេះវាកើតសទ្ធាដល់ខ្លួនឯងហ្នឹងវាមិនងាយឃើញទេអញ្ចឹងយើងសួរថាអ្នកសម្ដែងធម៌ច្រើនណារាល់ថ្ងៃច្រើនបើក YouTube មើលបាយពាក្យថាធម៌ឬមួយក៏ធម្មៈហ្នឹងមកចលះអញ្ចឹងទៅហើយប្រសង់ក៏មានច្រើនហើយវត្តក៏មានច្រើនក៏ប៉ុន្តែវត្តដែលមានកន្លែងសិក្សារៀនសូត្រនៃការបរិញ្ញាធម្មៈហ្នឹងវាមានតិចហើយប្រសង់ដែលរៀនយកចិត្តទុកដាក់ដែលមានសទ្ធាក្នុងការសិក្សាហ្នឹងរឹតតែមានតិចហើយអ្នកដែលរៀនហើយបានយល់នៅក្នុងធម៌របស់ព្រះសម្មាសម្ពុទ្ធហ្នឹងក៏មានតិចទៅទៀតរហូតដល់មានអ្នកយល់ហើយយកទៅគេថាធម្មាធម្មបដិបត្តិហ្នឹងក៏មានតិចទៅទៀតឃើញទេនឹងបដិបត្តិហើយរហូតដល់អាចសម្រេចនៅធម៌ហ្នឹងវារឹតតែតិចទៅទៀតឃើញទេអញ្ចឹងបានថាពិបាកផ្លូវនេះក៏តែបើសិនជាយើងបានយល់មួយមួយយើងនៅតែបន្តដំណើរទៅហើយក៏ជាថ្នាលដែរពាក្យថាថ្នាលហ្នឹងកាលណាដែលនៅកន្លែងមួយឬមួយក្នុងសង្គមមួយឬមួយក៏នៅក្នុងវត្តមួយដែលមានអ្នកចេះដឹងច្រើនអ្នកប្រព្រឹត្តល្អច្រើនវាឲ្យកើតជាថ្នាលគឺជាគំរូដែលធ្វើឲ្យអ្នកដែលនៅជុំវិញយើងហ្នឹងឬមួយក៏អ្នកដទៃដែលគេឃើញហ្នឹងគេប្រព្រឹត្តបដិបត្តិទៅតាមយើងចឹងអ្វីដែលយើងយល់ដឹងហើយយើងក៏បីបង្កើតថ្នាលគឺខ្លួនយើងនឹងឯងដើម្បីឲ្យអ្នកដទៃគេមើលឃើញថាអ្នកដែលបានយល់ច្បាស់នៅក្នុងធម៌ហ្នឹងជាមនុស្សល្អមែនមិនមែនយល់ ធរខ្លះទៅដល់ថាគេមែនទេអញ្ចឹងលក្ខណៈដែលបានស្គាល់នៅពធឲ្យបានយល់ហ្នឹងក៏បីធ្វើខ្លួនជាថ្នាលទូយ៉ាងដូចនៅក្នុងវត្តមនីរតន៍មកដល់ថ្ងៃនេះគឺយើងបង្កើតវត្តដូចបាន20ឆ្នាំហ្នឹងគ្រូហ៎22គ្រូហ៎ហ្នឹងហើយ22ស្ថាបនិកនៅខាងនេះណែស្ថាបនិកគឺលោកគ្រូសានសជាជាអ្នកបង្កើតអារាមតែមិនមែនអារាមរបស់គាត់ទេណាអារាមរបស់ព្រះសង្ឃក៏មិនតែដោយការផ្ដួចផ្ដើមរបស់លោកគ្រូបានបង្កើតវត្តវត្តអាចបង្កើតបានក៏ប៉ុន្តែបង្កើតមួយទៀតដល់តែពិបាកដឹងអីអត់គឺធនធានហ្នឹងហើយធនធានរបស់ព្រះសង្ឃធនធាននៃភាពចេះដឹងនឹងឯងអញ្ចឹងនាំបានដាំបានប៉ុណ្ណេះគឺចំណាយពេលហើយត្រូវធ្វើជាថ្នាលទៀតនេះត្រូវធ្វើជាថ្នាលដើម្បីឲ្យសមណសិស្សឬមួយក៏កូនសិស្សហ្នឹងដើរតាមនេះដូចស្មាដើរតាមលឿក្នុងលក្ខណៈក្នុងការសិក្សាយ៉ាងអីបើសិនជាអត់មានការសិក្សាហើយអត់មានថ្នាលក្នុងការជំរុញដើម្បីឲ្យសិក្សាទេមនុស្សអត់ងាយសិក្សាទេអញ្ចឹងបើថាពេលដែលយើងមកបួសគឺមានច្រើនក៏ប៉ុន្តែអ្នកដែលសិក្សាហ្នឹងវាមានតិចដោយសារយើងខ្វះថ្នាលអញ្ចឹងបើសិនជានៅក្នុងវត្តយើងមានថ្នាលកាន់តែច្រើនអ្នកចេះដឹងកាន់តែច្រើនអ្នករៀនធម៌លោករៀនធម៌ហ្នឹងក៏កាន់តែច្រើនហើយញាតិញោមអ្នកដែលយល់ដឹងកាន់តែច្រើនប្រឹងរៀនកាន់តែច្រើនប្រព្រឹត្តខ្លួនល្អកាន់តែច្រើនមនុស្សដែលកណៅជុំវិញហ្នឹងរឹតតែច្រើនទៅដែរហ្នឹងហើយបានព្រះអង្គថាការសែបគប់ហ្នឹងគឺជាមង្គលអញ្ចឹងបានមង្គលសូត្រស្ដាប់មើលទៅការសែបគប់ហ្នឹងគឺខាងដើមគេហ្មងការមិនសែបគប់នៅបុគ្គលពីលគឺជាមង្គលមូលហេតុអីតែការមិនសែបគប់នៅបុគ្គលពីលដែលជាមង្គលពីព្រោះកាលណាដែលយើងឆ្ងាយអំពីបុគ្គលពីលមានន័យថាវាអត់អាចឲ្យបុគ្គលពីលហ្នឹងមកដឹកនាំយើងទៅធ្វើខុសបានទេមែនទេអញ្ចឹងមានន័យថាយើងខាត់បងនៅបុគ្គលដែលអាចនាំយើងទៅដើរផ្លូវខុសបានអញ្ចឹងបានលោកព្រាធិថាកាលណាដែលប្រហុកវាស្អុយតែកញ្ចប់នៅស្លឹកឈើហើយទោះបីយកប្រហុកចេញហើយក៏ស្លឹកឈើហ្នឹងនៅក្លិនស្អុយដែរអញ្ចឹងយ៉ាងណាមិញការសែកគប់នៅបុគ្គលអសប្បុរសគឺដូចគ្នារហូតមកបានមង្គលទី2បានព្រះអង្គថាអសេវនាចពាលាលាណាំងការសែបគប់នៅបុគ្គលបណ្ឌិតហ្នឹងបណ្ឌិតានញ្ញសេវនាការសែបគប់នៅបុគ្គលបណ្ឌិតគឺជាមង្គលដ៏ឧត្តមអញ្ចឹងការសែបគប់នៅបុគ្គលបណ្ឌិតហ្នឹងមិនបានហៅថាជាមង្គលពីព្រោះបណ្ឌិតមានលក្ខណៈទី1ការនិយាយដោយសុចរិតការធ្វើដោយសុចរិតការគិតផ្លូវចិត្តហ្នឹងដោយសុចរិតអញ្ចឹងបើសិនជាបុគ្គលហ្នឹងជាបុគ្គលប្រព្រឹត្តនៅសុចរិតការដែលទៅសែបគប់ជាមួយនឹងបុគ្គលហ្នឹងតើយើងបានលើពាក្យអាក្រក់ឬមួយក៏ពាក្យញុះញង់ឲ្យយើងស្អប់នៅដទៃដែរទេថាអត់ទេដោយសារអីដោយសារបុគ្គលដែលយើងសែបគប់ហ្នឹងគាត់មានសន្តានល្អគាត់មានតែជួយយើងពេលដែលយើងកើតទុក្ខធ្វើឲ្យយើងហ្នឹងប្រសាយអំពីសេចក្តីទុក្ខហ្នឹងមកវិញឃើញទេអញ្ចឹងការសែបគប់ហ្នឹងសំខាន់ណាស់សំខាន់ណាស់ចាឥឡូវបានសែបគប់ហើយនៅ បាន តែមើលលក្ខណៈអញ្ចឹងបានថាការសែបគប់ដើម្បីឲ្យយើងមើលងាយស្រួលទៅលើលក្ខណៈហ្នឹងគឺយើងមើលទៅលើលក្ខណៈទាំង3ហ្នឹងហើយអង្គរបស់បណ្ឌិតយើងអាចសង្កេតដោយខ្លួនឯងក៏បានទីមួយព្រះអង្គសម្ដែងថាកតញ្ញូតាណាភាពជាអ្នកដឹងនៅគុណនៃអ្នកដទៃទី2បរិសត្តៈអត្តសត្តៈសំទោសហ្នឹងអត្តសត្តៈហ្នឹងគឺធ្វើខ្លួនឯងឲ្យបរិសុទ្ធទី3បរសត្តៈហ្នឹងអាចញ៉ាំងអ្នកដទៃហ្នឹងឲ្យមានសេចក្តីបរិសុទ្ធដែរឃើញទេទី4សង្ឃហៈណាគឺមានការសង្គ្រោះទៅលើបុគ្គលដទៃអ្នកដទៃអីជាដើមអញ្ចឹងខ្ញុំកណ្ណាសង្ខេបមកវិញគឺថាកាលណាដែលយើងមានសទ្ធាក្នុងការស្ដាប់ហើយយើងបន្តនៃការសិក្សាចម្រើននៅផ្លូវចិត្តដែលយើងនិយាយពីខាងដើមអញ្ចឹងចិត្តរបស់យើងហ្នឹងវាត្រូវការជំរុញទៅរហូតសំបីតែល្អក៏ដោយកាលណាដែលយើងមិនបានជំរុញនៃសេចក្តីល្អឲ្យកើតឡើងទេវាច្រើនតែធ្វើឲ្យយើងវាធម្មតាទៅវាភ្លៀងភ្លាត់ទៅវិញ អញ្ចឹងណាអញ្ចឹងដែលកាលណាដែលយើងចម្រើនអាសេចក្តីល្អទៅមុខអាក្រក់ហ្នឹងវាដេញវាអត់សូវទាន់ឬមួយក៏ដេញអត់ទាន់ឃើញទេចេះបានយើងនិយាយថានៅក្នុងភាពជាករវាករវាករវាហ្នឹងតែមានទានសិលភាវនាព្រះអង្គអត់ឲ្យសម្ដែងអត់ឲ្យយើងធ្វើតែទានទេចេះធ្វើទានហើយឲ្យចេះរក្សាសិលផងនេះឲ្យចម្រើនរហូតរហូតដល់ចម្រើនរក្សាសិលហើយឲ្យចេះចម្រើននៅភាវនាទៀតដើម្បីអីដើម្បីជំរុញបញ្ញាហ្នឹងឲ្យវាមានកម្លាំងឲ្យខ្លាយជាពាក្យលិអីជាដើមទៅធ្វើឲ្យយើងហ្នឹងមានកម្លាំងដែលអាចមានបញ្ញាចាក់ឆ្លុះនៅអរិយសច្ចធម៌បានចូលរួមប៉ុណ្ណឹងអនុមោទនី អត់មានអីណាអត់មានចង់ចេញយោបល់អីប្រហែលទេណាបងស្រីតោះម៉ោងសល់កន្លះម៉ោងចឹងហើយមានសំណួរថែមទេនេះបាទបាទចាំតិចណា ណែថ្ងៃនេះគ្រាន់តែជាថ្ងៃបើកឆាកស្ងាត់ស្ងាត់បាទហើយអរគុណបងអីនេះបញ្ញត្តិណាបរមត្តបញ្ញោណាបានលើកឡើងយ៉ាងពិរោះទាំងហើយខ្ញុំតកតងនឹងអន្ត្រីតិចទៀតចាំមុនលោកចាស់បញ្ចប់បញ្ញាមុនទៅឆានផងហ្នឹងម៉ោង10ទៅហ្នឹងហើយណាអឺមុននឹងមិញហ្នឹងខ្ញុំនិយាយទៅពីរឿងប្រៀបធៀបសទ្ធាហើយនឹងបញ្ញាថាសទ្ធាដែលវាខ្វះបញ្ញាវាងាយនឹងចូលទៅក្នុងរឿងអីផ្សេងណាបាទហើយដល់បញ្ញាចឹងដែរបើសិនជាមិនបង្កើនសទ្ធាទេក៏ខុសដែរណាក៏ជាបច្ច័យឲ្យទៅខុសដែរឧទាហរណ៍ថាយើងសិក្សាបរមត្តចោះនិយាយពីកុសលអកុសលអីចឹងទៅយល់ថាកុសលហ្នឹងវាអត់ពិបាកធ្វើទេយើងយើងយើងសិក្សាពីធម៌កើតពីបច្ច័យគឺថាកុសលអត់មានអីបាក់ធ្វើទេដល់សន្សំអាចិត្តចឹងយូរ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 ទៅវានាំឲ្យមានសេចក្តីប្រមាទក្នុងទានសិលចឹងហ្នឹងហើយលែងចង់ប្រព្រឹត្តទានសិលអីទៅនិយាយទៅពីរឿងអត់ខ្លួនអត់ខ្លួនយូរយូរយូរទៅទៅថេអីផ្សេងអញ្ចឹងមកអត់ខ្លួនបងវាទៅឆ្កយទៅនោះទៅប៉ុន្តែវាកើតពីការយល់ធัวកើតពីបច្ច័យនឹងដែរណាតែយល់វាអត់ត្រូវដោយខ្វះសទ្ធាអញ្ចឹងបាទសទ្ធាត្រូវចងគ្រាកដែរថាអ្វីទៅតែធัวហ្នឹងកើតពីបច្ច័យក៏ប៉ុន្តែកម្មទាំងសត្វទាំងឡាយមានកម្មជារបស់ខ្លួននោះអាតំណងហ្នឹងហើយកម្មណាវត្តតីលោកោហ្នឹងអាហ្នឹងត្រូវពឹងសទ្ធាអញ្ចឹងសទ្ធានេះធ្វើឲ្យល្អក្នុងទានក្នុងសិលហើយដល់បញ្ញាវាធ្វើឲ្យល្អនៅក្នុងវិបស្សនាអញ្ចឹងណាដល់មានទាំងពីរហ្នឹងបានល្អអញ្ចឹងខ្ញុំកណាមានកិច្ចស្វាគមន៍បងប្អូនយើងប៉ុណ្ណឹងហើយមុនលំចាស់បូកសរុបបាទសូមអនុមោទនាបាទអញ្ចឹងញាតិញោមបានស្ដាប់មានប្រសង់មានលោកគ្រូក្នុងទីនេះព្រោះហើយញោមបាទអញ្ចឹងនិយាយវិលចុះវិលឡើងគឺនៅសទ្ធាបាទគឺជារឿងសំខាន់បំផុតដែលមានការសម្ដែងច្រើនពាក់ព័ន្ធនៅក្នុងគម្ពីរត្រៃបិដកអីព្រះអង្គលើកសរសើរបុគ្គលដែលមានសទ្ធាហ្នឹងគឺមានចំណុចមួយគឺចង់ស្ដាប់នៅព្រះសទ្ធធម៌ណាបុគ្គលដែលមានសទ្ធាញោមបាទដោយញាតិញោមអញ្ជើញមកពេលនេះគឺ បើមិនមានសទ្ធាជាចំណៃខាងដើមទេមិនចង់មកស្ដាប់ទេបាទប៉ុន្តែដែលមានសទ្ធាពីខាងដើមមកបើចង់ស្ដាប់ធម៌ដែលបានជួបនឹងលោកគ្រូបាទអញ្ចឹងដែលចង់ស្ដាប់ហ្នឹងមានចំណុចមួយទៀតលោកលើកឡើងពីបុគ្គលដែលប្រព្រឹត្តល្អជាសប្បុរសបានចង់ឃើញបុគ្គលដែលប្រព្រឹត្តល្អហ្នឹងហើយចង់ស្ដាប់ហើយរឿងកន្លែងនេះដោយលោកគ្រូអញ្ចឹងដែលមានបញ្ញាឆ្លាតឆ្លៀសនៅក្នុងការបកស្រាយក្នុងការពន្យល់ញាតិញោមអញ្ចឹងញាតិញោមពេញចិត្តស្ដាប់ឲ្យយល់អញ្ចឹងចង់ជួបចង់ស្ដាប់ទៀតបាទអានឹងដែលយើងមានសទ្ធាខាងដើមហើយដោយព្រះអង្គគ្រូបរមបញ្ញោបានលើកឡើងមកអញ្ចឹងគឺចំណុចមួយដែលយើងត្រូវគិតយើងមានការយល់ថាសត្វដែលមានកម្មលោកគ្រូក៏បានរង្គីសេចក្តីបន្ថែមយ៉ាងពិរោះកន្លែងហ្នឹងគឺយើងពេលយើងឃើញកន្លែងហ្នឹងទៅយើងដកសេចក្តីប្រកាន់ចេញណាពីព្រោះយើងកើតមកគ្រប់គ្នាសុទ្ធតែមានកម្មរៀងៗខ្លួនមែនទេញោមណាអាត្មាក៏មានញោមក៏មានហើយមិនដឹងថាទៅវិញកម្មហ្នឹងចាត់ចែងយ៉ាងណាយើងអត់ដឹងទេមិនដឹងថាទៅកើតជាមនុស្សដដែលឬក៏ទៅកំណើតអបាយភូមិក៏យើងអត់ដឹងដែរហ្នឹងឬកម្មប៉ុន្តែយើងមានសទ្ធាមួយជឿថាសត្វមានកម្មសត្វណាធ្វើអំពើកម្មណាមិនល្អប្រកាសណាទៅកំណើតមិនល្អសត្វណាសាងអំពើកម្មដែលល្អសាងសន្សំមកដោយបាក់កម្មពីមុនខ្លះមកបច្ចុប្បន្ននឹងទៀតអាចយោងសត្វនោះទៅក្នុងកំណើតសំគួរប៉ុន្តែបច្ចុប្បន្ននេះយើងបានកំពុងតែព្យាយាមសាងកម្មល្អដោយការសេពគប់ត្រូវនឹងគឺជារឿងសំខាន់អញ្ចឹងពធពិតជាត្រីវិស័យមួយបង្ហាញផ្លូវត្រូវឲ្យយើងដើរដល់ត្រឹមត្រូវផ្លូវវាមានផ្លូវខុសផ្លូវត្រូវអញ្ចឹងបើយើងបានសេពគប់បុគ្គលដែលស្គាល់ផ្លូវច្បាស់ហើយប្រកាសថាយើងមិនដើរផ្លូវខុសទេញាតិញោមណាដូចញាតិញោមអញ្ជើញមកពេលនេះសេពគប់គ្រូស្មាជឿជាក់ថាញាតិញោមអត់ខុសទេតោះណាញោមណាពីព្រោះគ្រូព្យាយាមឡើង10 20ឆ្នាំហើយបញ្យល់ធម៌ដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាបើអញ្ចឹងកម្មវិធីជួបជុំពេលព្រឹកនេះយើងសន្មតថាមានប្រមាណប៉ុណ្ណេះចុះទុកពេលរសៀលញាតិញោមអញ្ជើញទៅទន្លេបាសាក់មានកន្លែងឲ្យញាតិញោមបានចូលរួមស្ដាប់ពធនៅពេលល្ងាចញាតិញោមអញ្ជើញទៅទេបាទណាបើញាតិញោមអត់ទៅអាត្មាអត់ថ្មបដ ாய் ប៉ុណ្ណាអញ្ចឹងអស់ភ្លើងអញ្ចឹងមានថាចប់អញ្ចឹងបញ្ចប់ប៉ុណ្ណឹងគ្រូសូមអនុមោទនាទោះឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណាចនិតទុក្ខាភយបត្តាចនិតភយាសោកបត្តាចនិសោកាហោនទសពេបេបានិណោ មួយស្រីគាត់